សុវត្ថិភាពនៅកន្លែងការងារមានសារៈសំខាន់ណាស់សម្រាប់និយោជកអ្នកធ្វើការនិងរូបអ្នក នៅ ក្នុង រដ្ឋ Victoria WorkSafe បង្កើតឡើងដើម្បីជួយគ្រប់ឧស្សាហកម្មនិងអ្នកធ្វើការ បើអ្នករងរបួសនៅកន្លែងការងារ អ្នកអាចធ្វើការទៀមទាទៅ WorkSafe ដែលជួយអ្នកបង់ថ្លៃចំណាយនៅមន្ទីរពេទ្យរបស់អ្នកនិងប្រាក់បៀវត្សរ៍ភិកច្រើនរបស់អ្នកខណៈពេលដែលអ្នកមានរបួស ការទៀមទាននេះគឺខុសគ្នាត្រង់សងទៅលើការជប់សម្រាប់នៅពេលឈឺឬការជប់សម្រាប់ដោយគ្មានប្រាក់បៀវត្សរ៍បាត់អីវាតាក់ទងទៅនឹងការរងរបួសនៅកន្លែងធ្វើការងារតែប៉ុណ្ណោះដើម្បីស្វែងយល់បន្ថែមអំពីសិទ្ធិរបស់អ្នកនៅកន្លែងការងារព័ត៌មាននេះបានផ្ដល់នៅតាមអនឡាញជាភាសារបស់អ្នកសូមចូលមើល www.worksafe.vic.gov.au/khmer សម្រាប់អ្នកបកប្រាភាសាខ្មែរសូមទូរស័ព្ទទៅលេខ 1 3 4 5 0និងសូមនិយាយទៅ WorkSafe ថ្ងៃនេះ